KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជ័រនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាករណីអគ្គិភ័យដែលកាលពីយប់មិញនេះគឺតូបលក់ដូរជាង1200តូបឯណោះនៅឯផ្សារស្ទឹងត្រែងត្រូវបានភ្លើងឆេះខ្ទេចខ្ទីតូបលក់ដូររបស់អាជីវករផ្សារស្ទឹងត្រែងចំនួន1220តូបត្រូវភ្លើងឆេះខ្ទេចខ្ទីអស់គ្មានសល់កាលពីវេលាម៉ោងប្រមាណ10យប់មិញនេះតាមសមត្ថកិច្ចបានដឹងថាករណីភ្លើងឆេះនេះគឺបានរៀលដាលយ៉ាងឆាប់រហ័សធ្វើឲ្យកងកម្លាំងអន្តរាគមន៍មិនបានជួយទាន់ពេលវេលានោះទេបើទោះបីជាភ្លាមៗកងអន្តរាគមន៍បានចេញរថយន្តពន្លត់អគ្គិភ័យរបស់ខេត្តចំនួន3គ្រឿងព្រមជាមួយនឹងរថយន្តមន្ទីរសាធារណការ2គ្រឿងរថយន្តរបស់ប្រជាជនចំនួន3គ្រឿងរថយន្តពន្លត់អគ្គិភ័យរបស់ស្នងការដ្ឋាននគរបាលខេត្តកញ្ចេះនិងខេត្តរតនគិរីចំនួន2គ្រឿងទៀតក៏ដោយដែលនេះក៏ព្រោះតែផ្សារនោះមានសភាពតូចពិបាកក្នុងការគ្រប់គ្រងភ្លើងសមាជិកបានបន្តថាក្នុងប្រតិបត្តិការកម្លាំងជំនាញបានសម្រេចប្រើប្រាស់ Excavator ដើម្បីកាយតូបទាំងសងខាងក្នុងការទប់ស្កាត់ភ្លើងកុំឲ្យរាលដាលដល់ផ្ទះប្រជាពលរដ្ឋករណីអគ្គិភ័យនេះបានមិនបានបង្កឲ្យនរណាម្នាក់រងរបួសឡើយហើយចំពោះការខូចខាតវិញអាជ្ញាធរកំពុងតែចុះទៅត្រួតពិនិត្យនិងធ្វើរបាយការណ៍ដល់ឡើយពាក់ព័ន្ធទៅនឹងករណីអគ្គិភ័យមួយនេះបើតាមប្រភពពីប្រជាពលរដ្ឋមួយចំនួនបាននិយាយថាគឺបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីចំណែកឯអ្នកខ្លះទៀតបាននិយាយថាដោយសារតែក្រុមអាជីវករលោកបាយពន្លត់ភ្លើងចង្ក្រានមិនអស់មុនពេលចេញទៅផ្ទះនេះពេលល្ងាច